កុំចេះតែហ៊ានបរោះអ្នករត់កង់ 3 ម្នាក់ខ្លាហានមែនជីដេញបុកចោលឆក់ទូរស័ព្ទពីភ្នៀវគាត់បានពីនាក់ប្រគល់ឲ្យសមត្ថកិច្ច Slack Grand View ជាជាលើតេបកសាសបុត្រធីតារបស់អស់លោកអ្នកជនសង្ស័យចំនួន 2នាក់បានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃម៉ាក់12ប្រូពីប្រជាពលរដ្ឋអ្នកធ្វើដំណើរម៉ូតូកង់ 3ភ្លាមនោះត្រូវបានអ្នករត់កង់ 3នឹងជនរងគ្រោះជីដេញតាមបុកជនសង្ស័យបណ្ដាលឲ្យដួលម៉ូតូរងរបួសធ្ងន់ម្នាក់រួចក៏បួចបានទាំងពីរប្រគល់ជូនសមត្ថកិច្ចហេតុការណ៍ខាងលើនេះបានកាត់ឡើងនៅវេលាព្រឹកថ្ងៃទី23ខែកុម្ភៈឆ្នាំ2023ស្ថិតនៅត្
song sai tam pi neak dai thveu sakamapheap chok turusap trou ban mechas turusap ning neak rut kong 3 chap ban ti 1 mien chmuoh tom bisal phep pro ayu 17 chnam pachabon snak neu madom sa trapeang khlang knong sangkat chom chai ti 1 khan po san chai ria yathni phrom peing chon song sai ti 2 chmuoh sambat phep pro ayu 16 chnam pachabon snak neu phum prey lvia sangkat chom chai ti 1 khan po san chai ria yathni phrom peing tam praphop poramien neu kanlai កាត់ហេតុបានឲ្យដឹងថានៅមុនពេលកាត់ហេតុជនសង្ស័យមានគ្នាពីរនាក់ជិះម៉ូតូមកគ្រឿងម៉ាកហុងដាត្រីមសង់សេរី2021 ជុនរងគ្រោះជីដេញតាមពីក្រោយរហូតមកដល់ផ្លូវ316សូឡាត្រង់ចំណុចកាត់ហេតុបានខាត់ខ្លួនជុនសង្ស័យទាំងពីរនាក់តែម្ដងក្រោយកាត់ហេតុជុនរងគ្រោះបានដកហូតយកទ្រព្យសម្បត្តិដៃ12ប្រូបានមកវិញហើយឡើងលើម៉ូតូកង់3ប្រញាប់ទៅប្រលៀនយន្តហោះចំណែកជុនសង្ស័យទាំងពីរនាក់ប្រជាការពារបានប្រគល់ជូនសមត្ថកិច្ចយកទៅនគរបាលប៉ោះស្ទឹងមានជ័យទី1តាមបីធ្វើការសាកសួរកសាងសំណុំរឿង The grammar school I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រៃវិយូសាលារៀនត្រៃវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពោះបៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រៃវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនត្រៃវ
ប់078 438 439សូមអរគុណ